Cambodia SKA Kun Khmer World Champion Cambodia Australia Tất tìm con thôn kinh cơ vi các bạn Cái bắt bị chương là vậy Bà mày mày đi Bà thân bà chồng bởi nhây bà mà này đi Bà là vậy mùi mùi Chưa mai cho bà thôn thôn toát Mà chơi cho bình thôn kia Cái bị chương là vậy Chỗ chạp chạp lột sọt chỗ Vậy mày mày ăn ai và hai thế là vậy Mắt mà đánh toát mà chơi bình chương là vậy Bà nà cái hà thà ra tia chương chú sơ mọt chết mau ai ba mà trời mà nơi thế mà chơi mày mày đi toát mà chơi ba pi chơi là vậy ba ơn mày mày bay mệt toát mà chơi kẻ hạ tha toát cắt ở đâu ba chơi là vậy toát mà chơi bên là vậy ba mà chơi na rắn cha chơi chu sơ một ba mày mày ba này mua pi thon kinh ba ba chơi là vậy cả cô làm chui mệt ba chơi Đà chôl, bà mắt bà này không. Đà chôl, bà đây, bà mắt mùi bị cây Ôi, bà bất chìa cầu cà, bất chìa lo mơ Chập tập tìm mùi Nhưng tôi sẽ là rút phim dứt dứt Bà trăng đi bà chương là bây cật trên cánh chuyên mà Bà chung cung bà làm băng này bà đông bà kia là có Australia Bà tay đầy ghế rồi ha, bà đầy ghế rồi ha បាទយើងណាក៏ជឿងល្បីបាទក្រៃទៅពីកែងມັນមានជឿងបាទជឿងខ្មោចត្រង់បាទធាក់ទុបបាទបាទកន្លែងនេះបាទចូលឆ្វេងបាទក្តាប់ដៃពីកីឡាករអូស្ត្រាលីបាទបើតែជឿងល្បីបាទត្រង់នេះតតបាទដូចចង់លេងសើចបាទខាងកីឡាអូស្ត្រាលីបាទអត់ស្គាល់ជឿងល្បីបាទបាទដៃរហ័សបាទ ISKA គុនខ្មែរ World Champion យូតួតជើងក្រោមការកាប់គល់ជួយមេឃតួតជើងក្រោមពីថនខិនបាទអាមេម៉ាត់ក្រោមមួយបាទល្វីតួតជើងក្រោមមិនត្រូវណៃតែមិនដល់បាទណាពីរដៃអីយ៉ាអីអើយបាទពីរដៃបីដៃសមកវិញបាទចូលពេញរបស់ល្វីមុនបាទធ្វើឲ្យថនខិនហាក់បែរដូចជារៀងវង្វេងបាត់បង់ស្មារតីក៏ប៉ុន្តែឥឡូវនេះបាទប្រមូលមកវិញដល់រែកថ្មីផ្កាតួតមកជើងមកបុកឃុំបាទណាបាទតួតជើងក្រោមរងប្រចាំពីថនគីនកាប់គោលជួយមេឃបាទតួតកាប់ចានមៃមៃតែមិនត្រូវទេបាទធាក់ចាញ់ពីជើងល្វីបាទគូនេះតួតមកជើងបាទម៉ាត់បណៃផុតជាជើងចោលលោកស្កតគួរដែរវាយមិនតចប់ទឹកទី2ល្វីបាទយើងមើលរូបភាពយឺតទាំងអស់គ្នាបាទបាទកន្លែងនេះចេញដៃបាទប៉ុន្តែផ្លត់ស្រៀតឈឿងល្វីបាទមួយជើងបាទទៅលើកីឡាករអូស្ត្រាលីបាទត្រង់នេះកែងបាទរបស់បាត់ជើងល្វីបាទបាត់មកតែខាងបង្គោលខៀវបាទគាត់រងផុតបាទថនខិនបាទកីឡាកររូបនេះបាទគឺគិតបាទមិនសូវផុតបាទពីកែងបាទរបស់ជើងល្វីទេបាទដៃត្រង់នេះចូលពេញតែម្ដងបាទជើងល្វីពីរដៃផ្ទួនបាទមិនសូវមានឱកាសសងបាទសងដែរតែមិនសូវចំគោលដៅបាទខាងកីឡាករអូស្ត្រាលីគូរ៉ាន់ដា3ទឹកទី3យ៉ាបាទល្មិចមកចេះមកជើងបាទគាត់មកជើងទៀតចូលពេញកែងពីរជើងល្បីចូលពេញមិញបាទមិនចៃបែកតាចូលតាត់មកជើងពីថនខិនបោះជង្គង់មួយកែងបាទកែងកែងពីជឿងល្វីអូយដើរចូលដើរចូលចាប់ធ្វើឲ្យគេចាក់ជង្គង់ចាក់ជង្គង់ពីជឿងល្វីលោកស្កតគួរថ្នល់មកម៉ៃចេញសិនបាទរងមិនចាំតាត់កាប់គល់រំជួយម៉ែកពីជឿងល្វីកែងឥឡូវហើយបាទតាត់មកជើងដើរចូលតាត់មកជើងទៀតបាទចូលកែងបាត់ចូលពេញគុំទីជាបាទតួតកាត់គល់ជួយមេឃពីរជើងល្វីដរិចកែងរលមកតែមកចូលកែងបុកក៏មិនចូលពីរដើរចូលបោះជង្គង់ពីរជើងល្វីចាក់មួយជង្គង់ទៀតពីរជើងល្វីចាប់ទឹកទី3ទឹកទី3ល្មមជើងល្វីប្រឹងបាទតែវាយមិនទាន់ដាច់បាទយឺមទស្សនារូបភាពយឺតបាទសំខាន់ខាងកីឡាករអូស្ត្រាលីបាទគាត់នៅសល់ក្បាច់បាទមកតតាំងជាមួយនឹងជើងល្វីបាទកន្លែងនេះជប់កែងមួយបាទតែគេចបានផុតដែរបាទ
ឡៃនេះបាទជួលបីបត់កែងមិនដូចជា3កែងទួនទួនបាទសំណាងមិនចំគោលដៅបាទបើចំគឺអាចបាទស្នាមបែកគេថាកែងប្រឡៃលហិតបាទកន្លែងនេះចូលមួយបាទតែអត់មានស្នាមបែកបាទកណ្ដាប់ដៃគេក៏ល្អបាទហើយជួលបីគេផុតចូលមកដល់ទឹកទី4 round 4បង្គោលបាទនៅតែណាចូលកែងពីថុនគីនបាទចាក់ចង្កងលើជើងទល់លោកអញ្ញាកណ្ដាលមកបែកចេញម្ដងទៀតបាទម៉ាត់ម្ដងបែកទឹកឆាយពីថុនគីនបាទចូលចាប់ចាប់ពវលចាប់ពវលដល់ដាក់ចូលរួមវិចារណាដល់កែងបោះគូស1 2 3 4 5 6 7 8បាទសូមការប្រកួតខនធីយូបាទតោតទៀតបាទដើរចូលល្វីល្វីដរិចល្វីដរិចទាត់មកជើងកាប់ចានពីជើងល្វីលោកទៅជង្គង់ហោះឬក៏ហនុមានជ្រែកពពកម៉ាញ់ម៉ាញ់តបន្តទៀតល្វីល្វីដើរចូលល្វីដើរចូលនៅតែដើរចូលសន្សំសន្សំដើរចូលរវងប្រច័ន្ទបាទពីថនឋានណាបាទជាបច្ចាខ្សែក្រវ៉ាត់យើងមកទស្សនារូបភាពបាទត្រង់កន្លែងដែរជើងល្វីកែងមួយបាទទៅលើកីឡាករថនគីនបាទកែងកែងយកតែមែនតើបាទត្រង់នេះភឺអូយបាទនេះអត្រាចំចុងកតុយនំប៉័ងបាទបាទកន្លែងនេះជង្គង់ហោះបាទចេញមកអស់ហើយបាទជើងល្បីតាត់កែងជង្គង់កដាប់ដៃត្រង់នេះភឺបាទស្រុតមកតែម្ដងអញ្ញាកដារាប់មួយលើកបាទនៅក្នុងទឹកទី4គូដណ្ដើមខ្សែក្រវ៉ាត់ ISKA គុនខ្មែរ World Champion កម្ពុជាអូស្ត្រាលីទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final Round ទឹកទី5ជាទឹកផ្ដាច់ព្រាត់តើនរណាជាម្ចាស់ខ្សែក្រវ៉ាត់ ISKA គុនខ្មែរ World Champion តោះល្វីប៉ានឹងហ៊ុនគីនល្វីដើរចូលដើរចូលដើរចូលដរិចដរិចហ៊ុនគីនដរិចមួយពីជើងល្វីប៉ះដៃប៉ះដៃប៉ះដៃចាញ់ទេប៉ះដរិចមួយពីជើងល្វីវាជើងចោលវាជើងចោលធ្លាក់ចាញ់ពីជើងល្វីច្រត់អីស្អីផ្លាច់ពីជើងល្វីប៉ះដៃមួយលូកធុងទឹកមួយពីថុនគីនដរិចមួយប៉ះណារវងប្រច័ណ្ឌណាបាទពីថុនគីនបាទកីឡាករនេះបាទសុំសរសើរមែនតើបាទធ្ងន់បាទធ្ងន់មែនតើបាទតបន្តទៀតបែកចិញ្ចើមខាងស្ដាំបាទភុំមែនតើបាទដោយផ្លែកាយរបស់ល្វីដរិចមួយលូកក្រោមតែម្ដងលូកក្រោមសងវិញពីជើងល្វីថុនគីនដរិចមួយពីជើងល្វីដរិចមួយពីជើងល្វីច្រឡោច្រឡោច្រត់អីស្អីកណ្ដាលដើមទ្រូងមួយពីជើងល្វីច្រត់អីស្អីមួយទៀតពីជើងល្វីហើយលូកមួយតែមកដល់ចាប់ជើងទៅហើយកាប់គល់រំជួយមែកពីជើងល្វីទៅវិញព្រៃមាត់បាទបាយជាធ្ងន់ធ្ងរហើយបាទមកជើងបាញ់មិញតោះបន្តទៀតដើរចូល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 ហើយបាទលើកទៅអូយមកជើងនេះគេអាចថាបាត់ជើងអរិយឬក៏បាត់ជើងខ្មោចបាទមកជើងម៉ៃម៉ៃនេះឆ្ងាញ់ណាឆ្ងាញ់ដូចកម្ពុជាអញ្ចឹងច្រត់ដីស្អីកណ្ដាលដើមទ្រូងមួយផឹងពីជើងល្វីល្វីមកនៅតែរំកិលដើរចូលដើរចូលដើរចូលបាទបាណាយ៉ាងមានវត្តកតុយចាប់ទឹកទី5ល្មមសូមសេគីវបាទចាំមើលលទ្ធផលជាមួយលោកមនោរមទាំងអស់គ្នាតើនោណាជាម្ចាស់ខ្សែក្រវ៉ាត់ ISKA គុនខ្មែរ World Champion នៅក្នុងប្រភេទទម្ងន់72គីឡូក្រាមណែគេហៅថាបាត់ជើងអរិយមកជើងនេះមកគឺឆ្ងាញ់អើយបាទឆ្ងាញ់បាទមកជើងនេះបាទដើរមកញញឹមបាទញញឹមធ្វើតែមិនដឹងបាទរបស់ល្វីចៅក្រមទាំង5រូបឲ្យបន្ទូឈ្នះចាញ់ដោយឯកច័ន្ទដូច្នេះ
ជ័យជំនះនឹងក្លាយជាម្ចាស់ខ្សែក្រវាត់ ISKA គុណខ្មែរ World Champion បានទៅលើកីឡាករបង្គោលក្រហមបាទថ្នាក់ដឹកនាំរបស់យើងបាទមានម៉ាដាមបាទលីម៉ារីឡែនបាទជាមួយនឹងលោកតៃសុភិរៈរួមជាមួយលោកអញ្ញាស្រីចន្ទថនបាទនឹងអាដាមខើឆាយបាទប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរបំពាក់រួមគ្នាបាទដល់ឈឿងល្វីអបអសាទរដល់ម្ចាស់ខ្សែក្រវាត់ ISKA គុនខ្មែរ World Champion ជាបន្តទៀតបាទមិនតល់អស់ទេបាទថ្នាក់នាំរបស់យើងបាទក៏បន្តផ្ដល់ប្រាក់ឧបត្ថម្ភបាទចំនួន20 លានរៀលបន្ថែមទៀតដល់ឈឿងល្វី